Hi សួស្តីអ្នកនរគ្នាជួបគ្នាជាមួយនឹងវីដេអូថ្មី topic របស់យើងថ្ងៃហ្នឹងគឺតាក់ទងជាមួយនឹង server club ខ្មែរហើយនេះគឺជា season 2រដូវកាលទី2ឥឡូវយើងចូលទៅក្នុង server ទៅចំពោះ IP address គឺនៅដដែលទេគ្រាន់តែថាគេ update ជាមួយនឹង season ថ្មីអញ្ចឹងយើងចូលទៅក្នុង server ពេលដែលអ្នកនរគ្នាចូលលើដំបូងគឺត្រូវនៅឲ្យស្ងៀមទៅមិនបាច់ចាំធ្វើអីទេចាំឲ្យវា load ឲ្យហើយគឺវានឹងនាំយើងមកដល់ជាមួយនឹង lobby ហើយនេះគឺជា lobby អញ្ចឹងខ្ញុំសូម register សិនដោយសារតែ account នេះខ្ញុំលេង account ថ្មីព្រោះ account Minecraft ស៊ីនរបស់ខ្ញុំហ្នឹងគឺខ្ញុំធ្លាប់លេងរួចរាល់ហើយអញ្ចឹងយើងអត់អាចធ្វើដូច account ថ្មីបានទេឥឡូវខ្ញុំសូមដាក់ជាមួយនឹង password យើងទទួលបាន5000 gold ចំពោះអ្នកទាំងអស់គ្នាទៅទៅចូលលេងលើកដំបូងនៅក្នុង season ថ្មីទាំងអស់គ្នាអាចសរសេរ /redeem ហើយបន្តមកយើងចុច enter កន្លែងនេះយើងលុបឲ្យអស់ទៅហើយយើងដាក់ជាមួយនឹង code អញ្ចឹងយើងដាក់វាស្មើជីបើសិនជាយើងដក clear ក៏វាខុសដែរបើសិនដកគ្នាជីគឺអត់ត្រូវទេណាអញ្ចឹងយើងត្រូវដាក់វាស្មើជីOK ស្មើចឹងរួចរាល់អញ្ចឹងយើងជិះរត់សភៅទៅយើងបាន5000 gold ដែរអញ្ចឹងឥឡូវយើងបាន10000 gold ហើយហើយ gold គឺយើងអាចបដូរបានទៅជា money នៅលើវិញចុចកន្លែងរូប emerald ហើយយើងចុចអានេះគឺ click my gold អញ្ចឹងយើងចុច mouse ឆ្វេងគឺយើងបដូរ1ទៅ10ដុល្លារ mouse ស្ដាំគឺយើងបដូរបាន100ទៅ1000ដុល្លារអញ្ចឹងបើសិនជាយើងចង់បដូរទាំងអស់យើងចុច C ហើយនឹង mouse ឆ្វេង OK ឥឡូវគឺរួចរាល់ហើយយើងបដូរអស់លេងហើយហើយខ្ញុំសូមដាក់ skin ទីសិនអឺ no skin អត់ចេញអត់ចេញ skin ទេអ្នកនរអានេះខ្ញុំលេងនៅលើ T Launcher កុំឲ្យខាតពេលយូរឥឡូវយើងទៅ living ទៅយើងយករូប compass ហើយយើងយកជាមួយនឹង living គឺ smooth stone ហ្នឹងអញ្ចឹងយើងទៅ living 1 season 2អញ្ចឹងយើងចុចលើវាអញ្ចឹងទៅ បន្តមកគឺយើងនឹងមកដល់កន្លែងនេះហើយនេះគឺជាកន្លែង spawn កន្លែងនេះប្រហែលជាគេធ្វើវាថ្មីព្រោះកន្លែងនេះអត់តំណងទេ OK អញ្ចឹងយើងសរសេរ /spawn ទៅហើយយើងត្រូវនៅស្ងៀមរយៈពេល5វិនាទីមើលអត់ឃើញបាំងឈើនេះឥឡូវយើងមកដល់នេះគេហៅគេអឺ spawn spawn យ៉ាកន្លែងនេះគឺ spawn ច្រឡំចង់ចង់ចង់វែងបងប្អូនអាចដើរមកខាងនេះក៏បានដែរនៅខាងផ្ទះនេះផ្ទះមានដើមឈើមួយហ្នឹងគឺគេមានជាមួយនឹង top money នេះនៅខាងក្រោយខាងក្រោយក្លឹបខ្មែរដែលគេធ្វើវានៅខាងលើហ្នឹងអញ្ចឹងគឺគេមានជាមួយនឹង top អានេះ top ដែល player មានលុយច្រើនជាងគេប៉ុន្តែចំពោះ top ទាំងអស់ហ្នឹង top 1មានលុយប្រហែលក៏ដោយតែបើសិនជាយើង up rank លុយយើងអស់អាហ្នឹងក៏បាត់ top ដែរអញ្ចឹងលុះត្រាតែវានៅកន្លែង money របស់យើងអាហ្នឹងគឺបាន top ហើយបើសិនជាអត់មានលុយនៅកន្លែង money វាចឹងទេក៏អត់បាន top ដែរ OK ឥឡូវយើងមកដល់កន្លែង spawn វិញដដែលទេអញ្ចឹងយើងសរសេរ /city ដើម្បីទៅលេងនៅទីក្រុងត្រូវនៅស្ងៀមរយៈពេល5វិនាទីពេលដែលអ្នកគ្នា teleport ទៅណាម្ដងម្ដងគឺប្រើ slash បាទច្រឡំ teleport កន្លែងនេះ free food តែអត់មានទេហើយនេះគឺជា city នៅដដែលទេបងប្អូនគ្នាអឺអ្វីសំខាន់គឺមានជាមួយនឹង monster សំពីពាក់ពាក់ pumpkin សំមីនេះវាយយើងបានតែយើងវាយអត់បានទេដោយសារតែនេះមិនមែនជា plot របស់យើងទេយើងអាចវាយបាននៅ plot របស់យើងអញ្ចឹងខ្ញុំសូមដាក់ plot តិចសិនយើងទៅ87 87ទៅកន្លែងនេះគឺជា plot របស់ខ្ញុំដែលខ្ញុំលេងលើ account Java Edition អានេះគឺឈ្មោះ profile របស់ខ្ញុំហ្នឹងហើយឥឡូវហ្នឹងខ្ញុំកំពុងតែលេងនៅលើ T Launcher ទេអញ្ចឹងអ្នកនរគ្នាអាចសរសេរ /kit គេមានជាមួយនឹង mall kit អានេះប្រភេទជា kit ដែលយើង up rank នៅ living អញ្ចឹងយើងបាន kit មួយហើយនឹង អឺ Shulker Box ចេះចំណី Shulker Box មួយចំណែកខាងនេះគឺ Premium Kit អញ្ចឹងគេមាន Warrior មាន Hero Elite Epic Legend អស់ហើយត្រឹម Legend ហ្នឹងទេកន្លែង Special Kit គេមាន YouTube គេមាន Facebook ហើយនិង TikTok អញ្ចឹងនេះគឺជា special សម្រាប់អ្នកដែលគាត់ធ្វើ content creator នេះគឺជា kit ចំពោះ kit នេះគឺ10ថ្ងៃ claim បានម្ដងចា10ថ្ងៃហើយមាន totem ចំនួន4ចំពោះ kit ទាំងអស់នេះគឺយើងអាច up rank បានដើម្បី claim ចូលជាមួយនឹង kit នេះនៅក្នុង living ត្រូវការជាមួយនឹង money ហើយគេមានជាមួយនឹង armor armor គឺ season ហ្នឹង level តូចមែនតើ Emperor level 4មានមិនដែលកាលពី season មុន level 6ហ៎ armor level 6តែឥឡូវ level 4ណោះមិនបាច់មិនបាច់ទេចឹង player គាត់ enchant បានហើយមិនបាច់ចាំទៅ up rank ទេនាំទៅអស់លុយ OK តោះឥឡូវយើងសរសេរ /menu ហើយយើងមានជាមួយនឹងអឺ plot card ចំនួន1នៅពេលដែលយើងចូលលេងលើដំបូងគឺយើងបាន plot card ចំនួន1 ហើយនេះគឺជា teleport ទាំងអស់គ្នាមើលតាមនេះទៅគឺមានអឺ slash spawn mine PVP mine city village គេមាន HP farm កន្លែង fish កន្លែងស្ទូចត្រីហើយមានកន្លែងវាយគ្នាកាលពីវីដេអូ part ទី10អ្នកគ្នាអាចទៅមើល part នោះទៅបើសិនជានៅក្នុងវីដេអូនេះមើលអត់សូវយល់ដោយសារតែខ្ញុំធ្លាប់និយាយនៅក្នុងវីដេអូ part ទី10ហើយម្ដងហើយ PVP mine អានេះ PVP mine សេមិនទៅអត់ចាញ់ប៉ុណ្ណឹងអានេះតតែមាន rank merchant ណាទើបយើងអាចប្រើវាបានណាOK ប្រើអត់បានទេគេមានតែនេះកន្លែង PVP វាយគ្នាអត់ទេតើអត់បានទេហើយនេះគឺជា slash mine ដែលទាំងអស់គ្នាអាចទៅ mine ជាមួយនឹងអឺរ៉ែចាប្រភេទជារ៉ែតូចតូចហ្នឹងសរសេរ slash mine ទៅគឺអាចទៅ mine បានហើយកន្លែងនោះវាយគ្នាបានទេកន្លែង mine ធម្មតាឥឡូវយើងមកនិយាយរឿង plot ម្ដងជាពូ plot នៅ season នេះគឺមានអារម្មណ៍ថារៀងល្អជាងមុនដោយសារតែកន្លែង owner នេះពីព្រោះ season មុននៅពេលដែលយើងដើរជួប plot របស់ពីណាគេទៅគឺវានឹង load ជាមួយនឹងឈ្មោះ title បាំងមុខរបស់យើងឥឡូវយើងមក claim plot ជាពូ plot គឺ plot គេដដែលទេអត់មានអីបដូរទេអញ្ចឹងគឺស្រួលទេអញ្ចឹងយើងសរសេរ slash plot ប៉ុន្តែបើអ្នកគ្នាចង់ claim plot គឺត្រូវមើលកន្លែងនេះបើសិនជាកន្លែង owner នេះអត់មានឈ្មោះ plot របស់ពីណាទេគឺយើងអាច claim បានអញ្ចឹងយើងចុច enter ហើយចុច claim គេត្រូវការ plot កាតចំនួនមួយអញ្ចឹងយើងអាច claim បានហើយដោយសារតែយើងមានមួយដែរឥឡូវយើងបានជាមួយនឹង plot នេះហើយហើយនេះគឺជា Visual Gaming OK អឺឈ្មោះ Java ហើយនេះគឺជា Kid Citizen ដែលបងប្អូនអាចយកមកប្រើបានព្រោះថាអឺនៅ Elegant ដែលគេ update season ថ្មីហ្នឹងគឺ server ណាក៏ដូច server ណាដែរក្រដូចតែគ្នាហ្នឹងចូលមកគឺអឺមិនមែនក្រធម្មតាចូលលក្ខណៈរហាមចូលលេងថ្ងៃដំបូងវាអញ្ចឹងឲ្យបងប្អូនហើយដូចតែគ្នាហ្នឹងពីណាក៏ដូចពីណាដែរអានេះគឺជា plot របស់អឺ Jesse ចា plot របស់ Jesse ឥឡូវដូចជាអស់ហើយណាគ្រាន់តែអឺប្រាប់អ្នកគ្នាចូលមកព្រោះពេលខ្លះខ្ញុំឃើញ player គាត់ចូលក្នុង server ចឹងទៅគាត់កាំងនៅកន្លែង spawn គាត់អត់ដឹងធ្វើម៉េចមក city បានអត់ដឹងធ្វើម៉េចមកដល់កន្លែង plot បានណាអញ្ចឹងគឺអស់ហើយអត់មានអីត្រូវនិយាយទៀតទេហើយនេះគឺជា plot របស់ខ្ញុំដែលខ្ញុំលេងលើ account Java នេះគឺខ្ញុំធ្វើជាមួយនឹង auto farm season នេះគឺធ្វើ auto farm ទៀតហើយអត់មានអីត្រូវធ្វើទេ ព្រោះថាទៅ mine ក៏ mine ទៅប៉ុន្តែបើសិនសម្រាប់ខ្ញុំគឺខ្ញុំចូលចិត្តធ្វើ farm ជាងព្រោះ farm ពេលយើងអត់ធ្វើអីសោះក៏យើងបានលុយដែរខ្ញុំទៅធ្វើបាន5 5ជួរទេយ៉ា5ជួរឥឡូវយើងទៅ mine ទៅសរសេរ slash mine ហើយត្រូវនៅស្ងៀមរយៈពេល5វិនាទីអានេះខ្ញុំលេងពេលព្រឹកទេបងប្អូនអញ្ចឹងអត់សូវមាន player ទេឥឡូវយើងមកដល់ mine ហើយហើយនេះគឺជា mine អេមានអារម្មណ៍ថាដូចជាដូចដូច season មុនដែរកន្លែងអាតាដែរកន្លែងនេះអ្នកគ្នាលោតមិនក៏បានដែរអត់ធ្លាក់ស្លាប់ទេគេដែរឥឡូវសរសេរ slash village ដើម្បីទៅ trade item ជាមួយនឹង villager កាលពី season មុនគឺគេប្រើ slash trade ដល់ឥឡូវគេប្រើ slash village ម្ដងហើយនេះគឺកន្លែងតតែទេកាល season មុនក៏កន្លែងហ្នឹងដែរឥឡូវ season ទី2ក៏នៅតែកន្លែងហ្នឹងដូចគ្នាកន្លែងតែមួយទេកន្លែងនេះគឺយើងអាច trade បានវេតតែវាអារម្មណ៍ថា villager ដូចបាត់បាត់អាកន្លែងភ្នែកកន្លែងមាត់អានេះខ្ជុងបដូរបាន emerald ចំនួន1តម្លៃគឺដដែលទេអឺ efficiency level 2និង unbreaking level 2អស់គ្នាចាំឆេងខ្លួនឯងទៅមិនបាច់ចាំ trade ទេពេលនេះ trade បានទេអឺនេះគឺអូ item frame អឺនេះអាពេលហ្នឹងត្រូវទៅ Wool Mansion បើសិនជាយើងលេង survival អត់បានទេខ្ញុំដើរជន់តែខាងលើទេរហូតវិញអឺកន្លែងនេះអ្នកគ្នាទិញចូលទៅ trade ទៅខ្ញុំទិញជាមួយនឹង berry ទីសិនអឺទិញវាឲ្យច្រើនតិចមកព្រោះយើង trade ម្ដងបានច្រើនដងដែរតាអញ្ចឹងយើង trade វាអញ្ជីទៅចេញសញ្ញាខ្វែងបាត់ហើយឥឡូវយើងយកវាទៅលក់អឺលក់បានប្រហែលបាន6000មិញទិញអស់2000លក់បាន6000សំខាន់នៅសល់អាមួយ stack ជាងទៀត OK អឺ OK តាតាទៅទៀតបានហើយតែប៉ុណ្្នឹងបានហើយខ្ញុំគ្រាន់តែបង្ហាញដល់គ្នាទេដល់គ្នាសរសេរ slash sell ហើយដាក់ list អញ្ចឹងនេះគឺជាតម្លៃដែលយើងអាចលក់បានចំពោះស្រូវគឺលក់បាន30ដុល្លារតម្លៃគឺនៅដូច season មុនអញ្ចឹងអត់មានអីផ្លាស់ប្ដូរទេគឺនៅតែតែចំពោះរ៉ែ diamond គឺ400ដុល្លារអឺ gold iron redstone នៅហ្នឹងហើយ emerald 500ដុល្លារចាតម្លៃគឺនៅដូចដើមអញ្ចឹងមើលទៅវីដេអូយើងគឺអស់ហើយអត់មានអីទៀតទេអ្នកនរគ្នាគ្រាន់តែប្រាប់អ្នកនរគ្នាចូលលេងនៅក្នុង server តែប៉ុណ្ណឹងជាមួយនឹង season ថ្មីព្រោះឃើញ player ខ្លះក៏ចូលមកដល់ក៏គាំងនៅកន្លែង spawn ណាអត់ដឹងធ្វើម៉េចដើម្បីមកដល់ city អញ្ចឹងគឺមានតែប៉ុណ្ណឹងបាទជួយចុច play like វីដេអូនេះម្នាក់មួយផងជួបគ្នានៅវីដេអូបន្តទៀតជម្រាបលាអ្នកនរគ្នា។